ពលភៀវបងពីប្រទេសថៃជុំបាទលេខទេបងចាស់ពីបាយដែរមកជុំទៅចាប់ចែងថ្ងៃរបស់យើងលេខទេយ៉ាងរបស់យើងលេខទេចាប់ច្រត់ទៅរីមមួយលូតទៅថ្ងៃបាទតាចូលជុំទៅ3បាទលោទូនឲ្យបាទសុខ3គីឡូក្រាម500ចូលថ្ងៃរបស់យើងលេខទេបាទលឿនលឿនទៅក្រោយវាយកលេខទេចូលដៃឆ្វេងមួយរបស់យើងលេខទេតោះតាមរបស់យើងលេខទេចាក់ច្រកទៅរបស់យើងលេខទេចាក់ច្រកមួយទៀតរបស់យើងលេខទេតាមចូលមកទុកស្បែកឲ្យធំតាំងដៃបាទអាយ៉ាយ៉ាI'm sorry.